កភាពចង់លើកអំពីប្រធានបទតកតងទៅនឹងថ្ងៃបុណ្យមាឃបូជានៅក្នុងថ្ងៃបុណ្យមាឃបូជា15កើតខែមាឃគឺយើងប្រពនៅហេតុនៅក្នុងព្រះពុទ្ធសាសនាធំធំ3យ៉ាងទី1គឺប្រជុំមហាចតុរង្គសន្និបាតចំណុចទី2ប្រពចំពោះថ្ងៃដែលព្រះអង្គទ្រង់សម្ដែងនៅអវត្តបាតិមោកនិងទី3ព្រះអង្គទ្រង់ដាក់អាយុសង្ខារបរិនិព្វាននោះគឺហេតុធំធំ3ប្រការហ្នឹងដែលយើងជាពុទ្ធបរិស័ទក៏បីដឹងនៅក្នុងថ្ងៃបុណ្យមាឃបូជាអញ្ចឹងដោយម្ដេចដែលហៅថាប្រជុំមហាចតុរង្គសន្និបាតគឺប្រជុំប្រកបដោយអង្គ4ប្រកបដោយអង្គ4ហ្នឹងគឺទី1ជាថ្ងៃ15កើតប្រច័ន្ទពេញបរមីប្រច័ន្ទពេញវងហ្នឹងហើយទី2គឺភិក្ខុសង្ឃទាំងឡាយមកប្រជុំគ្នាប្រមាណ1250អង្គហើយព្រះរហន្តលោកដែលមកប្រជុំហ្នឹងគឺសត្វតែជាព្រះរហន្តមាននៅបដិសន្ធិទាហើយទី4គឺបុជាអេហេភិក្ខុហ្នឹងគឺហៅថាប្រជុំមហាចតុរង្គសន្និបាតហើយលោកមកដោយមិនមានការណាត់ទុកចឹងណាបងនឹងយើងបរិបនៅហេតុទី1ហ្នឹងហើយទី2បងសំដែងនៅអវត្តបាតិមោកថាតែបេះដូងធัวតើមានវិភាពបងត្រង់តាសំដែងថាសពបាបស្សៈអកករណੰកុសលសោបសម្បទាសច្ចតបរិយោតបណੰអេតੰពុទ្ធានសាសនੰគឺបានសេចក្តីថាអំពើបាបទាំងពួងជាអកករណីយកិច្ចមានន័យថាជាកិច្ចដែលមិនគួរធ្វើក៏បីលះបងចេញទី2គឺកុសលសោបសម្បទាគឺថាមានការចម្រើនឡើងទៅនៅបុណ្យកុសលផ្សេងផ្សេងដាក់ទានដាក់សិលអីហ្នឹងគឺក៏បីចម្រើននឹងជាអវានដែលព្រះអង្គទ្រង់តែសម្ដែងហ្នឹងហើយចំណុចមួយទៀតគឺសច្ចតបរិយោតបណੰគឺថាធ្វើចិត្តរបស់ខ្លួនឯងហ្នឹងឲ្យផុតផង់គឺកុំឲ្យជាប់ទៅក្នុងកាមឆន្ទៈជាបាតៈថៃនមិទ្ធៈបតចៈកុកចៈនិងវិចិកិច្ឆានឹងគឺតកតងទៅនឹងអវានបាតិមោកថាតបេះដូងធัวនឹងហើយចំណុចទី3គឺព្រះអង្គទ្រង់ដាក់បញ្ញត្តិមេយុសង្ខារបរិនិព្វាននៅនីបាវាលចេតីព្រះអង្គសម្ដែងអំពីសង្ខារទាំងឡាយមានការប្រែប្រួលទៅជាធម្មតាកុំក៏បីប្រមាទទៅនៅក្នុងការរស់នៅក៏បីមានសេចក្តីល្អសម្រាប់ខ្លួនដើម្បីជាទីពឹងសម្រាប់ខ្លួនឯងនឹងគឺប្រពចំពោះថ្ងៃមាឃបូជាដែលហេតុធំធំនឹងគឺ3យ៉ាងនឹងហើយក្នុងការប្រជុំសន្និបាតនឹងព្រះអង្គទ្រង់នឹងឲ្យងារដល់អក្សរសាវកទាំងពីរមានព្រះសិរីបុត្រនិងព្រះមហាមុគលានដែលព្រះសិរីបុត្រជាអេតតគៈខាងបញ្ញាព្រះមហាមុគលានជាអេតតគៈខាងអ្នកមានរិទ្ធហើយជានឹងជាមេតបធัวក៏ដូចជាសេនាបតីធัวដែលព្រះអសរិបុត្រហើយនឹងព្រះមហាមុគលានហ្នឹងបើយើងធម្មតាហៅថាបើនៅក្នុងវត្តមួយអញ្ចឹងណាបងមានចៅតិការគ្រូសត់ស្វែងសត់ស្ដាំនឹងអញ្ចឹងគឺតាណាព្រះសរិបុត្រហ្នឹងគឺលោកបន្ទាប់មកពីព្រះសម្មាសម្ពុទ្ធគឺលោកជាអក្សរសាវកស្ដាំហើយព្រះមហាមុគលានគឺអក្សរសាវកឆ្វេងអញ្ចឹងយើងក៏បានយល់ដឹងអំពីបុណ្យមាឃបូជានឹងហើយជ្រះថ្លាអនុមោទនាចំពោះគុណនៃព្រះសម្មាសម្ពុទ្ធដោយសេចក្តីរីករាយជ្រះថ្លាគ្រប់គ្នាប៉ុណ្ណាសូមអនុមោទនាជាមលោកសពសាប់ក្នុងភព3
ខែមាសមាសាពេញបរមីនៅនេះចេតនៃដែលតាមត្រង់គង់ស្ងៀមស្ងាត់តែឯកអង្គព្រះតីចិត្តចង់ពិចារណាពីជនមីយុអង្គសាសនាឃើញថាចរិយក្រាក្រាស់ក្រាំងពេលនោះរាមាមានចិត្តបានធ្លាប់ក្រាបនិមន្តព្រះចោមត្រៃកាលទើបបានត្រាស់ដឹងថ្មីថ្មីឲ្យឆាប់លោកលីចូលនិព្វានឥឡូវមានចូលមកម្ដងទៀតពោលពាក្យមានមានព្រះទ្រង់មានឲ្យទ្រង់ឆាប់ចូលព្រះនិព្វានព្រោះសារវគ្គមានផ្សាយសាសនាទ្រង់ត្រាស់ប្រកាសនៅមុខនេះថាព្រះភគវាដាក់សង្ហានៅ3ខែទៀតទ្រង់មរណានឹងយានយត្រាចូលនិព្វានត្រាស់ប្រាប់អានន្ទនឹងព្រះសង្ឃឲ្យបានយល់យល់តាមត្រង់ញាណធម៌ដែលតថាគតប្រទានអត្តមានចន្លោះសល់ត្រង់ណាបរិស័ទដែលចង់បានក្តីសុខគង់នៅសង្កប់ចាំវាសនាខំរៀនបដិបត្តិពុទ្ធចិន្តានឹងបានសុខខាផុតមកសាយត្រង់ផ្ដាំអានន្ទនឹងព្រះសង្ឃឲ្យខំខ្ជិតខ្ជមលះធម៌ខ្មាំងក្រោយតថាគតនិព្វានទៅពាក្យព្រះប្រដានគឺជាគ្រូហេតុទីប្រការដោយចាចៃផោះតាងជាស្ដាច់មានជាយូយើងពុទ្ធបរិស័ទកតញ្ញូនឹងព្រះបរមគ្រូអង្គភគវាទូទាំងសកលយល់រត់ទៅប្រឹងប្រារព្ធធ្វើមេឃបូជាតាំងចិត្តកុសលកបសទ្ធារាល់ឆ្នាំរាល់គ្រាមិនខកខានតែដល់ខែមាសពេញបូរមីបរិស័ទប្រុសស្រីចិត្តខ្សែងសាទៅវត្តឬទីបូជនីយដ្ឋានគ្រប់ការគ្រប់ប្រាថ្វាយវត្តីថ្វាត់ថ្វាយបង្គំព្រះសម្ពុទ្ធព្រះធម៌បរិសុទ្ធព្រះសង្ឃាមានទីធូបការថ្វាយបូជាដោយចិត្តសទ្ធាសាងសិលទានកំណាការភ្លោកថ្លែងពរនីឬមេឃបូជាដែលកើតមានសូមចាប់ដោយថ្លៃលែងនិទានខោខាអស់ទៀតសូមប្រណីសូមជូនកុសលដល់បងដល់អស់និកោជនប្រុសស្រីសូមអរបានសង្ឃសុខសួស្តីជាផលទុក្ខភ័យសព្វប្រការសូមពិភពលោកបានសន្តិភាពជាផលគំនាបធម៌អច្ឆាសូមអរភពផែនដែនខាមរាឈ្នះអស់បច្ចាសព្វរីកើសូមអនុមោទនា
រះសាស្តាចោមត្រៃភពជាមនុស្សសពសត្វក្នុងភព3ខែមាសនាសាពេញបរមីនៅនេះចេតនៃដែនតាមត្រង់គង់ស្ងៀមស្ងាត់តែឯអង្គព្រះតីខ្ចិតខ្ចង់ពិចារណាពីជនណមីយុអង្គសាស្តាឃើញថាចរិយាក្រៅក្រាស់ក្រាំពេលនោះរាមាមានចិត្តបានធ្លាប់ក្រាបនិមន្តព្រះចោមត្រៃកាលទើបបានត្រាស់ដឹងថ្មីថ្មីឲ្យឆាប់លោកលីចូលនិព្វានឥឡូវមានចូលមកម្ដងទៀតពោលពាក្យមានមានព្រះទ្រង់មានឲ្យទ្រង់ឆាប់ចូលព្រះនិព្វានព្រោះសារវគ្គមានផ្សាយសាសនាទ្រង់ត្រាស់ប្រកាសនៅមុខនេះថាព្រះភគវាដាក់សង្ហានៅ3ខែទៀតទ្រង់មរណានឹងយាងយាត្រាចូលនិព្វានត្រាស់ប្រាប់អានន្ទនិងព្រះសង្ឃឲ្យបានយល់យល់តាមត្រង់ញាណធម៌ដែលតថាគុតប្រទៀនអត្នាចន្លោះសល់ត្រង់ណាបរិស័ទដែលចង់បានក្តីសុខកុំនៅសង្កត់ចាំវាសនាខំរៀនបដិបត្តិពុទ្ធចិន្តានិងបានសុខាផុតមកសាត្រង់ផ្ដាំអានន្ទនិងព្រះសង្ឃឲ្យខំខ្ចិតខ្ចង់លះធម៌ខ្មៅក្រោយតថាគតនិព្វានទៅពាក្យព្រះប្រដាគឺជាគ្រូហេតុពីប្រការដោយចាចាផោះតាងចាក់ស្ដាមានជាយូរយើងពុទ្ធបរិស័ទកតញ្ញូនិងព្រះបរមគ្រូអង្គភគវាទូទាំងសកលយល់រំទៅប្រឹងប្រារព្ធនាគបូជាតាំងចិត្តកុសលកបសទ្ធារាល់ឆ្នាំរាល់គ្រាមិនខកខានតែដល់ខែមាសពេញបូរមីបរិស័ទប្រុសស្រីចិត្តខ្សែងសាទៅវត្តឬទីបូជនីយដ្ឋានគ្រប់ការគ្រប់ប្រាថ្វាយវត្តីស្វាថ្វាយបង្គំព្រះសម្ពុទ្ធព្រះធម៌បរិសុទ្ធព្រះសង្ឃាមានទីធូបការថ្វាយបូជាដោយចិត្តសទ្ធាសាងសិលទានកំណាកាភ្លូនថ្លែងបូរណីឬនិកខបូជាដែលកើតមានសូមចប់ដោយក្តីលែងនិទានខោខាអត់ទៀតសូមប្រណីសូមជួយកុសលដល់បងដល់អស់និកោជនប្រុសស្រីសូមអរបានសង្ឃសុខសួស្តីជាផុតទុក្ខភ័យសព្វប្រការសូមពិភពលោកបានសន្តិភាពជាផុតគំនាបធម៌អច្ឆាសូមអរភពផែនដែលខាងរា
ឈ្នះអស់បច្ចាសុគ្រីតឬសុគនមតេនីលើដីកុសិនារា
ក្នុងស្នូកមានព្រះបដិមាថ្មកសាងចាំងល្អគូជ្រះថ្លាដំណាព្រះសពព្រះសាសនាស្នូកស្ដឹងកាយាសែនអសូរអ្នកទៅដល់ពិតចិត្តជាប់ឃើញដោយព្រះសពនៅជ្រងូមានស្បង់ជីវរថ្វាយផ្លាស់ប្ដូរទឹកនេត្រាហូនិកព្រះអង្គនិកហាក់ដូចជានៅថ្មីថ្មីនិកព្រះចន្ទស្រីប្រុសស្រោចស្រង់និកដល់ព្រះធัวល្អភូរផងនិកទាំងព្រះសង្ឃអង្គសាវកចាប់តាំងអំពីថ្ងៃនេះទៅសូមដើរតាមផ្លូវព្រះអរិយៈក្រមលោកព្រះធัวដ៏ត្រជាក់ផុតពីអន្តៈនៃពូមីសូមអោយលោកអ្នកបានសុខស្ដាប់ប្រវត្តិសាស្ត្រព្រះភគវីបានសុខចម្រើនគ្រប់គ្រប់គ្នាកំបីឃ្លាតឃ្លាគ្រាណាឡើយសូមអនុមោទនាមិខៈបុណ្យមីមិខៈបុណ្យមីថ្ងៃអ្នកខតរិទ្ធធ្វើបុណ្យរំលឹកហេតុពីរប្រការដែលព្រះសម្ពុទ្ធវិសិទ្ធថ្លៃថ្លាមានករុណាសង្គ្រោះសត្វលោកមិខៈបុណ្យមីប្រជុំសាវកសន្និបាតជាក់នៃព្រះមាតាជោប្រកបដោយអង្គសង្ឃច្រើនគូគូឆ្លងផុតចាកលោកមិនមានអាល័យមិខៈបុណ្យមីថ្ងៃព្រះសាសនាទ្រង់ត្រាស់វិជ្ជាមិនមានទុក្ខភ័យដែលនៅអាយុសង្ខារនោះនៃក៏ក្រើកផែនដី10000ចក្រវាលមិខៈបុណ្យមីមានហេតុផ្លែកផ្លែកអស្ចារ្យចម្លែកមានក្នុងសាសនាជាប់ដោយព្រះគុណនៃព្រះសម្មាសម្ពុទ្ធនោះណាករុណាក្រៃលែងមិខៈបុណ្យមីមានចិត្តសទ្ធាជ្រះថ្លាគ្រប់គ្នាគរុកតក្រែងបូជាព្រះអង្គនឹងសំគប់ម្ដាយមានចិត្តជាស្ងប់ស្ងាយបូជាដល់គុណមិខៈបុណ្យមីក្រុមពួកសង្ឃជីបរិស័ទមូលមីប្រសាពេជ្រពុនប្រព្រឹត្តបូជាអោនកាយបុណ្យទុនទឹកចិត្តទុនលុតលុតដល់ល្អប្រប្រៃមិខៈបុណ្យមីចម្រើនកុសលលះកាត់កង្វល់ខកប្រឹងលោកលីធ្វើពេលវេលាឲ្យមានតម្លៃពីព្រឹកដល់ថ្ងៃដោយមិនប្រមាណមិខៈបុណ្យមីមានន័យខ្លាំងណាស់ព្រះអង្គទ្រង់ត្រាស់នៅព្រះអវាទប្រាប់បេះដូងធัวក្នុងសន្និបាតបរិសុទ្ធស្អាតពិសេសវិសេសអាសាវិសាមិខៈបុណ្យមីសាវកប្រសរីប្រឹងទូនមានចិត្តឲ្យបានថ្លាស្អាតផុតចាកទុច្ចរិតមិនមានឧបរិទ្ធនឹងបានសុខស្ងប់មិខៈបុណ្យមីមិខៈបុណ្យមីជាថ្ងៃអស្ចារ្យពួកជនខេមរាជ្រះថ្លាវន្ទាគោរពអោនកាយស្វាត់ថ្វាយភគវីបង្គំបាទាបូជាភីផ្កាថ្ងៃ15កើតកំណត់5ជាក់ដែលអស់លោកអ្នកគោរពជ្រះថ្លានឹកដល់ព្រះគុណនៃអង្គសាសនាទ្រង់ត្រាស់ទេសនាប្រោះដល់សពសត្វការដែលព្រះពុទ្ធទ្រង់គង់លើភ្នំខ្ពស់ទាបដូចធំអត់មានវិបាកបរិបាជក់និស័យមិនខ្ចាត់ចូលមកប្រតិបត្តិគោរពសាសនាទីឃៈអ្នកខហេតុតែនិស័យក្នុងរតនត្រ័យនៃពុទ្ធសាសនា
ប្រគល់កាយចិត្តប្រណិតថ្លៃថ្លាទ្រង់ស្ដាប់ទេសនាដោយការស្ងប់ស្ងាត់ព្រះអង្គទ្រង់លើកត្រង់វេទនា3រំគីសេចក្តីដោយព្រះបរិយ័តធ្វើឲ្យអ្នកស្ដាប់ដែលច្រើនពេកក្តាក់ឃ្លាតចាកវិបត្តិបានចូលត្រឹមត្រូវប្រពៃជក់ទ្រង់ឈួចិត្តនោះក៏បានចាក់ធ្លុះសតតាភ្លាមទៅដោយអំណាចធัวបង្ហាញប្រាក់លើដល់ល្អពេកកៅគុណព្រះសម្ពុទ្ធចំណែកលោកអមបង្គំចិត្តដែរបង្អោរក្រសែចិត្តដល់មុតមុតត្រង់ត្រាប់អតន័យថ្លៃថ្លាបំផុតក៏បានរលត់លត់កិលេសតណ្ហាព្រះសិរីបុត្រជាមកុដក្នុងសង្ឃក្រោយបានចិត្តចង់ព្រះអរហន្តាព្រះពុទ្ធទ្រង់រិទ្ធក៏ប្រកាសថាជាពុទ្ធដីកាសាវកសន្និបាតព្រះសិរីបុត្រនឹងព្រះមុខលៀនជាក្បួនជាស្ពានកាយចិត្តត្រង់ស្អាតជាសាវកឆ្នើមឥតមានផ្លត់ផ្លាតទទួលអវាទក្នុងជាតិចុងក្រោយក្នុងថ្ងៃប្រជុំផ្ដុំដោយសង្ឃាដោយច្រើនមហិមាមិនណាត់ទុកឡើយចូលរួមដោយសម្បោះឥតសោះកណ្ដាលដោយបានពូលហើយ1000ជាងអង្គសត្វតែអរហន្តអេហិភិក្ខុលះបងកងទុកទុកប្រព្រឹត្តចិត្តចង់ព្រះចាត់ភ្លឺច្បាស់រួមកាយភពផងរួមគ្នាជិតកងបង្កើតកងបន្ទាន់ក្នុងថ្ងៃនេះដែរមិនតែប៉ុណ្ណឹងអោវាទថ្លែងថ្លឹងពូលឥតសុយសិតប្រកដល់សាវកព្រមដោយព្រះគុណរួចចាទីរុនរុនពិភពបាបាយអ្នកបានយល់ហើយស្បៃក្នុងចិត្តាគូរូបជ្រះថ្លាបូជាចិត្តកាយលះបង់ធ្វើទៀតដោយមិននឹកស្ដាយរីករាយសប្បាយនឹងបុណ្យកុសលពេលព្រឹកព្រលឹមទន្ទឹមមុនផាត់ជាពេលកំណត់ដែលត្រូវបដោះស្ដេចជាងបណ្ឌិតបានយកផលាផលហើយមានបន្ទូលនឹងអនន្តាមនីលអនន្តអើយកំឡៃបែកបែកមុខគៀកចិត្តក្បែរតថាគុណរាតោះយើងនឹងទៅចិត្តដីបាវ៉ាទទួលដីកាដោយចិត្តរីករាយក្នុងពេលនោះហែងព្រះពុទ្ធជាម្ចាស់ព្រះអង្គទ្រង់ត្រាស់បត់បែបមានន័យជាអឡារិទ្ធឲ្យយល់សេចក្តីតែអនន្តថ្លៃមិនយល់អីសោះព្រះអង្គត្រាស់ថាមន្ទិលអនន្តអើយអ្នកគុំនៅឡើយចូលចេញទុច្ចោអនន្តត្រាស់ថាបបិទ្ធិប្រុសទទួលពីលោកក៏ចេញបាត់ទៅចំណែកពួកមីពីលបានឱកាសចូលមកចិត្តព្រះមនរីរងនៅទូលអរតនីតាមបែបឆើឆើក្នុងចិត្តបងសាងឲ្យត្រង់ទៅពីនេះព្រះពុទ្ធត្រាស់ថាមន្ទិលមានចិត្តបែបអ្នកចូលមកក្រាបបង្គំរូបមានឲ្យតថាគតស្ដេចចូលទៅពីមិនយូរប៉ុន្មានកន្លង3ខែត្រង់ដាក់អាយុសង្ខារពីនោះញួរក៏ក្រើកអស់ផ្គូលួនហូហែធ្វើឲ្យអនន្តចាប់ផ្លឹកត្រឹកទ្វេព្រោះដោយសារតែសំលេងនោះឯងថ្ងៃ15កើតមិខៈបុណ្យមីពួកជនប្រុសស្រីជ្រះថ្លាក្រៃលែងរលឹកនឹកគុណគុណដល់សង្ឃគមដែរទាំងចាស់ទាំងក្មេងមិនអែនអល់ឡើយសាធុសាធុមិខៈបូជាសូមយឺតគ្រប់គ្នាកុំធ្វើកន្តើយគួរតែប្រញាប់រូតទេឲ្យហើយ
ធ្វើបុណ្យកំឡាយខ្លាចអស់កម្លាំងដោយអំណាចបុណ្យមេកបូជាសូមបាវេទនីកពុប្រជាចិត្តនឹងធ្វើបុណ្យបុណ្យដៃកាតតាំងដើម្បីច្បាស់នឹងពួកកិលេសចិត្តនេះចិត្តបុកសូមបានសុខាចងចាំធោអារៀនឲ្យឆាប់ចេះនឹងជួបបណ្ឌិតអ្នកមានចំណេះប្រឹងប្រែងដូចនេះសុខធ្វើបំណងចិត្តទីបញ្ចប់កងទុកទាំងឡាយបើវាចេះឆ្ងាយកុំមកផ្ដោះផ្ដោខ្ញុំសូមប្រាថ្នាដោយចិត្តផ្សោចិត្តនេះកន្លងសុខដល់ដល់ពីសូមអនុមោទនាមិខៈបុណ្យមីថ្ងៃបូជាមិខៈបុណ្យមីថ្ងៃពិសេសយើងបានចាំចេះប្រតិការប្រវត្តិព្រះពុទ្ធសាសនាចាស់ជាថ្ងៃអស្ចារ្យគូបូជាថ្ងៃអ្នកខត្តរិទ្ធវេលាល្អមង្គលបវរវោវន្តីរំលឹកនឹកគុណព្រះភគវីហេតុពីពរនីដូច្នេះថាហេតុមួយអភិលក្ខិតសម័យប្រជាកាលនោះណាប្រជុំសន្និបាតគូជ្រះថ្លាអង្គ4អស្ចារ្យក្នុងមួយថ្ងៃអង្គ1ខែមីនាពេញពន្លឺអង្គ2រន្ទឺរុងរឿងក្រៃប្រជុំសាវកព្រះចិនស្រីអត្តបានស្រដីណាត់ពេលគ្នាអង្គ3 1250អង្គសាវកភពផងព្រះភគវីជាខៃណាស្រោបរហន្តាអង្គ4សាសនាបំពុះផ្ទាល់ថ្ងៃនេះសាសនាទ្រង់សម្ដែងបាតិមោកកន្លែងទីគំនល់វេលវាន់អូស្ទៀនស្ដេចចូលគាត់ពំពិសាថ្វាយផ្ទាល់ព្រះសាសនាអោវាទប្រធានធัวទាំងពួងសង្ខេបរូបរូបអត្តក្លឹបសាជិះអំពើបាបទាំងឡាយណាញ៉ាំងកុសលាឲ្យកើតប្រោនសម្អាតជំរះនៅផ្លូវចិត្តអោវាទពិសិដ្ឋពិតច្បាស់ក្រពុទ្ធភាសិទ្ធ3ជាដើមចោព្រះពុទ្ធទាំងប្រោនពូលពាក្យលេហេតុពីអស្ចារ្យមេបុជាសម្ដេចព្រះកវីទ្រង់ត្រិះរិះដាក់ព្រះជន្មាពូលយ៉ាងនេះមីអើយកុំរិះរេសង្ស័យ3ខែរាប់ពីថ្ងៃនេះទៅតថាគតមិននៅមិនអាល័យអ្នកកុំខ្វល់ខ្វាយគិតមុំីអង្គអញ្ញជនស្រីនិងនិព្វានពេលលោកផែនដីកើតញាប់ញួរហាក់ដូចអង្គបរព្រះទ្រង់ញៀនហេតុអ្វីស្ដេចឆាប់ចូលនិព្វានសត្វច្រើនក៏លានស្ដាយសាសនាមិខៈបណ្ណមីមង្គលរឿងរាវបវរគួរជ្រះថ្លា